ំនួនមនុស្សបាត់បង់ជីវិតបានកើនឡើងដល់66នាក់ហើយនិងជាង100នាក់ផ្សេងទៀតកំពុងបាត់ខ្លួននៅភូមិខាងត្បូងនៃប្រទេសប្រេស៊ីលដែលរងគ្រោះទឹកជំនន់ធ្ងន់ធ្ងរនេះក៏យោងទៅតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអាទិត្យទី5ខែឧសភាឆ្នាំ2024អញ្ញាធរក្នុងតំបន់បានឲ្យដឹងថាចំនួនអ្នកស្លាប់ដោយសារភ្លៀងធ្លាក់ខ្លាំងដែលបានជន់លិចរដ្ឋ Rio Grande do Sul នៅភូមិខាងត្បូងប្រទេសប្រេស៊ីលបានកើនឡើងដល់យ៉ាងហោចណាស់66នាក់ហើយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នាថ្ងៃអាទិត្យទី5ខែឧសភាឆ្នាំ2024ចំណែកឯចំនួនមនុស្សបាត់ខ្លួនបានកើនឡើងដល់101នាក់ហើយមនុស្សជាង80000នាក់ត្រូវបានផ្លាស់ទីលំនៅនេះបើយោងតាមអញ្ញាធរការ Bureau Civil របស់របាយការណ៍បានបញ្ថែមថាការស៊ើបអង្កេតកំពុងដំណើរការដើម្បីកំណត់ថាតើការស្លាប់ចំនួន6នាក់បន្ថែមទៀតមានជាប់ពាក់ព័ន្ធនឹងខ្យល់ព្យុះឬយ៉ាងណាគួរជម្រាបថាលក្ខខណ្ឌអាកាសធាតុមិនល្អបានជះឥទ្ធិពលប្រហែល2ភាគ3នៃទីប្រជុំជននៅទីក្រុងប្រមាណ7500របស់រដ្ឋមួយនេះដែលមានព្រំប្រទល់ជាប់ប្រទេសអ៊ុយរ៉ូហ្គាយនិងអាហ្សង់ទីនទឹកចំនួនបានបណ្ដាលខូចខាតយ៉ាងធ្ងន់ធ្ងរដល់ហេដ្ឋារចនាសម្ព័ន្ធរួមទាំងផ្លូវថ្នល់និងស្ពានខណៈដែលការរអិលបាក់ដីនិងការបាក់ផ្នែកខ្លះនៃទំនប់វារីអគ្គិសនីក៏ត្រូវបារីកាផងដែរប្រធានាធិបតីប្រេស៊ីលលោកលូអ៊ីសអ៊ីណាស៊ីអូលូឡាដាស៊ីវ៉ាក្រុងនឹងធ្វើទស្សនកិច្ចទៅទីក្រុង Rio Grande do Sul នៅថ្ងៃអាទិត្យនេះដើម្បីវិដំឡៃស្ថានភាពដោយផ្ទាល់